បងមិនមែនបងតែខ្ញុំគ្រប់ទីទីមិនថាមានរឿងអ្វីកើតឡើងបើគ្មានបញ្ជាពីខ្ញុំហាមធ្វើប្រតិបត្តិការហាមឆេវឆាវដាច់ខាត់តើយល់ទេទឹកខ្ញុំនឹងបាញ់ត្រូវហើយឯងទៅអាគារនោះឃើញកំភ្លើងដោយរបៀបណាដែរទៅខ្ញុំតាមឃឹមជុនជីហើយក៏បានឃើញអាវុធលាក់នៅកន្លែងនោះហើយខ្ញុំក៏បានលើពួកគេនិយាយថាម៉ោង3គឺធ្វើសកម្មភាពទើបបានជាខ្ញុំដឹងពិតជាសំណាងល្អណាស់ខ្ញុំរើមនុស្សមិនខុសមែនសង្ឃឹមថាលើក្រោយនឹងសំណាងល្អចឹងទៀតលោកនេះខ្ញុំទៅសិនហើយណាចង់ស៊ើបរកសមាជិកពួកវាទៀតអូខេនិយាយមែនតើទើបដោះស្រាយរឿងក្តីធំរួញពួកយើងគួរជប់លៀងតិចទៅប្រកាសណាស់បានរង្វាន់ធំហើយទៅថ្ងៃនេះនៅជប់នេះទៅបានតើចង់ទៅណាដែរហងលៀងច្បងធំត្រូវតែប៉ាពួកយើងអញប្រសពនៃជឿពិតមែនតែខ្ញុំមិនប៉ាទេខាសានប៉ាវបានត្រូវគុណសម្បត្តិគេណាខាសានហ៎ណាកំពុងធ្វើអីនឹងថាម៉េចអូបានស្អីពួកយើងសួរថាទៅជប់លៀងនៅកន្លែងណាអូកន្លែងណាក៏បានដែរតាមចិត្តចុះសុំលើកទូរស័ព្ទសិនគឺខាត់អីមើលទៅដូចជាខ្វល់ចិត្តណាស់ច្បាស់ជានិយាយជាមួយស្រីហើយស្រីម្នាក់ណាស្ដាប់ណាខ្ញុំមិនត្រូវការខ្ចីលុយទេខ្ញុំមានលុយចាយមិនចាំបាច់ទេមកខ្ញុំទៀតទេណាអូខេតែរកខ្ញុំអីផឹកតែពីរុស្ស៊ីលម៉ែណៃកាងារច្រើនណាស់ចង់ផឹកតាថែមធម្មពលលើថាពួកលោកចង់តែជប់លៀងជប់នេះហីវ៉ាពិតជាដឹងលឿនពិតមែនណប្រកាសណាលំដាប់នេះទៅហើយគិតមិនលោកទៅជាមួយមិត្តភក្តិឬក៏ទៅជាមួយខ្ញុំទៅជាមួយនាងល្អហើយខ្លាញ់លោកផឹកស្វឹងហើយផ្លាត់មាត់អញ្ចឹងយប់នេះលោកចង់ទៅណាចាំខ្ញុំគិតតាមក្រោយចុះណាខ្ញុំបញ្ញាប់ទៅណាខ្ញុំណាត់មនុស្សម្នាក់ចង់ស៊ើបរឿងក្តីរបស់តៃខ្វាន់មីងហើយចាំទៅរកនាងអូខេនាងអានកសាត់ឲ្យប្រែជាដឹងថាមានអ្វីកើតឡើងថ្ងៃនេះខ្ញុំរវល់ខ្លាំងទៅមិនទាន់បានអានខ្ញុំទៅរកនាងពេញមួយថ្ងៃមិនក៏មិនលើកអញ្ចឹងខ្ញុំចាំនាងនៅទីនេះព្រោះតែទុកមុខឲ្យនាងបើខ្ញុំចង់ទៅរកនាងនៅផ្ទះវិញក៏ទៅកន្លែងធ្វើការនាងក៏បានដែរតែខ្ញុំមិនធ្វើអញ្ចឹងទេខ្ញុំឲ្យសេរីភាពនាងហេតុអីក៏គេចមុខពីខ្ញុំអញ្ចឹងខ្ញុំមិនបានគេចមុខលើខ្ញុំគ្មានពេលទេពិតមែនខ្ញុំបានឆែកប្រវត្តិនាងហើយមានមនុស្សឲ្យទិន្នន័យនាងយ៉ាងច្រើនតែមិនមែនជាកាសែតធម្មតាទេនាងជាអ្វីជាមួយនឹងក្រុមស្ដេចស្ទះខ្ញុំជាអ្នកកាសែតល្បីស្គាល់មនុស្សច្រើនជារឿងធម្មតាដោយលោកធ្វើប៉ូលីសមានមនុស្សឲ្យតម្រុយពួកលោកស្គាល់មនុស្សពួកយើងក៏ស្គាល់ដែរនាងឲ្យតម្រុយនឹងពិតជាប្រកែកមែនទែនរកតម្រុយបានច្រើនយ៉ាងនេះមិននឹងអាចទៅលោកមិនជឿក៏ជួយមិនបាននាងឲ្យតម្រុយនឹងជាអ្នកណាចាំការព្រមព្រៀងមិនបានទេឯងលោកប៉ូលីសគេឲ្យតម្រុយខ្ញុំប្រាប់ឈ្មោះគេឲ្យមានគ្រោះថ្នាក់យ៉ាងម៉េចបានហើយខ្ញុំថាប៉ូលីសហ៎តែនាងមិនសហការជាមួយខ្ញុំទេបាននាងមិននិយាយខ្ញុំក៏ត្រឡប់ទៅក្រុមដើម្បីស៊ើបប្រវត្តិនាងតាមចិត្តលោកតែបើក្រុម ATF ស៊ើបប្រវត្តិខ្ញុំនឹងគ្មានអ្នកណាហ៊ានចូលចិត្តខ្ញុំទេដល់ពេលនោះបើចង់ឲ្យខ្ញុំជួយទៀតឲ្យខ្ញុំផ្ដាល់តម្រុយខ្ញុំក៏ជួយមិនបានលោកសម្រាប់ចិត្តខ្លួនឯងទៅខ្ញុំរវល់ណាស់សុំទោសផង
Mary លោកប៉ាណែណា អូចាញ់តែប្រជុំមកតាមមកវិញទេ អូអរគុណហើយមិនក៏មិនទទួលទូរស័ព្ទ មានរឿងអីបន្ទាន់តែមែនទេ រឿងតូចតាចទេខ្ញុំចាត់ការបានអរគុណហើយ នេះជាបន្ទប់អច្ឆរិយៈប្រើរីម៉ូតនេះអាចបញ្ជាឧបករណ៍អគ្គិសនីបានគ្រប់យ៉ាងមានទូរទស្សន៍កុំភ្លើងម៉ាស៊ីនត្រជាក់ម៉ាស៊ីនត្រជាក់ម៉ាស៊ីនត្រជាក់ មិននិយាយអ្វីសោះកំពុងក៏រឿងក្តីមែនទេ គ្មានដំរីសោះ គ្មានតម្រៃមិននេះលោកមិនបានស្ដាប់ខ្ញុំនិយាយអីទេ ស្ដាប់តើមិនស្ដាប់មិននឹងបានទៅបន្ទប់នាងគឺជាបន្ទប់អច្ឆរិយៈបើខ្ញុំមិនស្ដាប់នាងនិយាយធ្វើមិនខ្ញុំនឹងថាចាញ់តាមទ្វារណា និយាយជ្រុលពេកហើយ អ្នកដែលប្រើរីម៉ូតអាចបញ្ជាឧបករណ៍អគ្គិសនីបានទាំងអស់ពូកែមែនទែនស្ទាយស្ត្រីណាមានគឺមិនដូចគ្នាទេបើប៉ានាងមិនមែនជាអ្នកមានអ្នកផ្សេងគិតថានាងខុសប្រក្រតីជាមិនខាន ណែ អរគុណយ៉ាងម៉េចដែរប៉ានាងមកមើលបន្ទប់ថ្មីហើយនៅ នៅទេគាត់មិនទំនេរខានស្អែកគាត់ប្រាប់ថាមកប៉ុន្តែមិនអីទេយើងជួបគ្នាមួយអាទិត្យម្ដងពីរដងដូចនៅអាមេរិក អូអញ្ចឹងខ្ញុំជាភ្ញៀវដំបូងនៅបន្ទប់នេះហើយមើលទៅ លោកដឹងក៏ល្អហើយ ជាកិត្តិយសណាស់ ហេតុអីមិនទៅជប់លៀងជាមួយមិត្តភ័ក្តិ ការពិតគ្មានអ្វីត្រូវអបអរទេ គ្មានអ្វីមែនទេពលលោករកអាវុធឃើញការប្រជុំ WTO ក៏រលូនរដ្ឋមន្ត្រីក្រសួងកសិកម្មកូរ៉េក៏គ្មានគ្រោះថ្នាក់មិនគួរឲ្យអបអរពិតអី រួចឃើញអាវុធទាំងនោះមិនទុកថាសម្រេចទេគឺមិនទាន់រកអ្នកលបបាញ់ខ្វាំងមីងបំបាយរឿងក្តីនេះមិនទាន់បានមិនចង់អបអរត្រូវរកដំរីបន្ថែមទៀត ខ្ញុំចូលចិត្តដល់លោកច្បាស់លាស់ជាមួយការងារ ខ្ញុំមិនត្រឹមតែច្បាស់លាស់ជាមួយការងារទេខ្ញុំច្បាស់លាស់ជាមួយនាងទៀត មកវិញហើយហ៎ ប៉ាទៅមកពីណាខ្ញុំទៅរកមួយថ្ងៃហើយក៏មិនព្រមទៅមកវិញ ប៉ាបើកឡានកាត់កំពង់ផែហើយទិញបង្កងស្រស់ៗមកចាំប៉ាស្ងោរឲ្យញ៉ាំ ប៉ាប្រាប់ថាកុំបារម្ភរឿងអីមុនពេលនេះកើតរឿងហើយប៉ាមើលព័ត៌មាននេះទៅ ប៉ាដឹងហើយ ហេតុអីប៉ានៅចិត្តត្រជាក់ទៀតពេលនេះមានមនុស្សស្លាប់ហើយសំណាងដែលលោកឆយក៏ស្លាប់ដែរកុំអីប៉ូលីសស៊ើបដល់យើងច្បាស់ជាពិបាកហេតុអីក៏ប៉ាធ្វើដូចជាគ្មានរឿងអ្វីកើតឡើងនេះរឿងជួយដូរអាវុធណាឬចវាយប្រើឲ្យធ្វើ មិនបញ្ជាចវាយទេអេម៉ុនធ្វើខ្លួនឯងគេរកផលប្រយោជន៍ដាក់ខ្លួនជួយអាវុធខ្លួនឯងទម្រាំកូនសង្ស័យគេឲ្យប៉ាសើវាហួសពេលទៅហើយគេលក់ហើយប៉ាធ្វើអីក៏មិនបានគិតនំទៅហត់ខួរក្បាល ចាំមិនហ្នឹងអេមុនជាមេគ្រោះថ្នាក់ប៉ាត្រូវរាយការណ៍ទៅចវាយប្រាប់ចវាយហើយហ្នឹង នៅទេ អេបើចវាយគិតថាយើងរួមដៃគ្នាយើងនឹងពិ ប៉ា បាក មិនចង់ប្រាប់ព្រោះប៉ាមិនចង់ឲ្យចវាយដឹងថាប៉ាចាត់ការគេមិនបានខ្លាចគេដណ្ដើមតំ ហេ ណែ តុ ង អី ប៉ា ទៅពេលនេះប៉ាគ្រប់គ្រងគេមិនបានក៏មិនព្រមប្រាំប៉ាមិនទាន់អស់ផ្លូវទេហើយតទៅគិតធ្វើយ៉ាងម៉េចតិចគេធ្វើបាបយើងទៅ ប្រាប់មកតើឲ្យធ្វើយ៉ាងម៉េច អាចធ្វើអ្វីបានពេលនេះប៉ាមិនខ្វល់ថាប៉ាធ្វើអ្វីទេប៉ាធ្វើឲ្យខ្ញុំសរសៃប្រសាទហើយ អាធីងប៉ាចង់ការគេហួយមកឲ្យផឹក ប៉ាមិនបាច់ធ្វើបែបនេះក៏បានដែរ អើយមុននឹងម៉ាក់កូនស្លាប់គេបានផ្ដាំឲ្យប៉ាជួយមើលថែកូនដូច្នេះមិនថាយ៉ាងណាប៉ាត្រូវតែមើលថែកូន សុំទោសផងប៉ាមិញនេះខ្ញុំខុសខ្លួនឯងខ្ញុំមិនគួរនិយាយខ្លាំងៗមិនគួរខឹងដាក់ប៉ាទេ យើងនៅជាមួយគ្នាយូរហើយគិតថាប៉ាមិនស្គាល់ចរិតកូនអីប៉ាមិនប្រកាន់ទេ ប៉ាកុំយកចិត្តខ្ញុំអីយកចិត្តខ្ញុំដល់ខូចចរិតប៉ាមិនដែលខឹងខ្ញុំទេ មិនបាច់យកចិត្តទេប៉ាម៉ាក់កូនជាមិត្តល្អរបស់ប៉ាពួកគេមានកូនស្រីតែម្នាក់ប៉ាសន្យាជាមួយពួកគេថានឹងមើលថែកូនឲ្យបានល្អត្រូវតែធ្វើឲ្យបាន ចា អេកូនមើលទិន្នន័យសាកលវិទ្យាល័យចង់ទៅរៀនវិញមែនទេ ប៉ាក៏ដឹងថាខ្ញុំចង់រៀនអនុបណ្ឌិតរដ្ឋបាលហើយខ្ញុំក៏ជួយការងារអង្គការយូរហើយតែលើកនេះខ្ញុំមានអារម្មណ៍ថាខ្ញុំមិនសប្បាយចិត្តខ្ញុំហត់នឿយលែងចង់ធ្វើបន្តហើយ
លោកប៉ាឲ្យខ្ញុំទៅនៅអាមេរិកទៅខ្ញុំចង់ធ្វើឲ្យក្តីសម័យខ្លាចទៅជាការពិន ឯងត្រូវតែរៀននៅទីនោះច្រើនឆ្នាំ ខ្ញុំដឹងថាប៉ាមិនចង់ឲ្យទៅតែខ្ញុំ បើកូនចង់ទៅប៉ានិយាយចេញពីចិត្តថាប៉ាមិនចង់ឲ្យកូនទៅតែក៏មិនចង់បង្ខំកូនឲ្យធ្វើអ្វីដែលកូនមិនចូលចិត្តកូនទៅចុះប៉ានៅបាន អរគុណលោកប៉ានិយាយចាប៉ាឆ្លៀតឱកាសលាឈប់មិនបាច់ធ្វើការក្នុងអង្គការទេអេមុនមហិច្ឆតាណាស់ប៉ាស៊ូគេមិនបានទេម្យ៉ាងទៀតអង្គការក៏អាចនៅបានប៉ាទៅនៅជាមួយខ្ញុំនៅអាមេរិកល្អជាងរឿងផ្សេងទុកគិតក្រោយ អើយប៉ាធ្វើមកច្រើនឆ្នាំឲ្យចេញបានដែរអីប៉ាសុំគិតមើលសិនប៉ាក៏ចាស់ហើយស៊ូនឹងកំឡោះដោយអេម៉ុនមិនបានទេតែចាំនិយាយគ្នាក្រោយចុះប៉ាតែធ្វើបង្កងឲ្យឯងញ៉ាំសិនបងធំហេបងធំក្រោកឡើង ម៉ោងប៉ុន្មានហើយ ម៉ោង 7:07 ហើយ ម៉ោង 7 ហើយតើ មែនហើយ អើយកម្មាដានជើងអីជុំមិញនេះយើងទៅតាមដានមកវិញម៉ោង 3 ទៀបភ្លឺទើបបានគេងប្រហែលម៉ោង កុហកម្សិលមិញបងសម្រាប់ទៅតាមអ្នកណាប្រាប់ខ្ញុំមក សំបល់កម្មាដាអីសុំដេញទៅទៀតសិន មិនបានត្រូវក្រោកឥឡូវនេះក្រោក ស្អី ភ្លា ទៀ ម ត មក ហើយ ខ្ញុំទៅបានអបរយពាក់ព័ន្ធនឹងរឿងក្តីតែខ្វាំងមីង តែខ្វាំងមីង លោកអៅនេះជាវីដេអូកាមេរ៉ាម៉ាត់នៅទល់មុខយប់នោះក្នុងវីដេអូមានបុគ្គលិកជូនអីវ៉ាន់កាន់កាបូបធំចូលទៅក្នុងអគារធំលេខ511មើលតាមឯកសណ្ឋានក្រុមហ៊ុនដឹកជញ្ជូន BTD តាមទិន្នន័យដែលឲ្យមកពួកគេដឹកជញ្ជូនទៅសិនវ៉ាន់ចំពោះថ្ងៃអង្គារពុទ្ធប្រហោះសុកសៅរ៍ប៉ុណ្ណោះតែយប់ថ្ងៃកើតហេតុគឺថ្ងៃសុក្រនិយាយឲ្យស្រួលស្ដាប់ទៅគឺថ្ងៃនោះគ្មានការដឹកជញ្ជូនពីក្រុមហ៊ុន BTD ទៅអគារនោះទេ បុគ្គលិកដឹកជញ្ជូនម្នាក់នេះគួរឲ្យសង្ស័យ ត្រឹមត្រូវ នេះមិនមែនជាទូនាទីឯងតែឯងក៏ប្រឹងប្រែងធ្វើសុំសរសើរ អរគុណលោក ការងារក្រុមយកការពេលឃើញពិរុទ្ធអ្វីក៏មើលរំលងឲ្យសោះសំបីតែតម្រុយតិចតួចក៏អាចជួយបំបែកសំណុំរឿងបានដែរមិនថារកឃើញអ្វីទេឬជួបអ្វីគួរសង្ស័យក៏ត្រូវរាយការណ៍ឲ្យមិត្តរួមការងារវិភាគទិន្នន័យ Jessica នាងជួយ Alfred ធ្វើរឿងក្តីនេះតាមរកអ្នកដឹកជញ្ជូន ចាលោក ចេញទៅជាមួយខ្ញុំទៅមានការអីខ្ញុំណាត់មនុស្សម្នាក់ចង់ចេញមកមើលទិន្នន័យតែខ្វាន់មីងខ្ញុំប្រាប់ឯងឲ្យថាឯងមិនមែនជា CID ឯងជា ATF គឺត្រូវមានជំហានធ្វើការតាមជំហាននឹងហើយណែប្រយ័ត្នផងទៅដឹងឲ្យលោកអ៊ំ យ៉ាងម៉េចទៅហើយសម្លាញ់មិត្តស្រីអ្នកមានរបស់ឯងយ៉ាងម៉េចដែរទៅហើយមើលតែគេចោះស្វឹងយ៉ាងនេះគួរតែដឹងច្បាស់ហើយហ៎គេបានទទួល MV ដែលឯងធ្វើឲ្យគេប្រហែលជារំភើបចិត្តឡើងស្រក់ទឹកភ្នែកហើយ គេមិនបានទទួល CD តែខ្ញុំប្រកាសជាញ៉ាយបាន អូយអបអរសាទរ មក អូនិយាយអញ្ចឹងពេលណាទើបឯងណាត់នាងចេញមកទៅមិនអញ្ចឹងទេបើជួបនាងខ្ញុំអាចញ៉ាយនាងបានណា ចាំមានឱកាសណែហើយមើលស្អីសាវ៉ាពេកហើយវើយ សាវ៉ាស្អីអ្នកស្គាល់គ្នាបងធំតើ សួស្តី លោកដូចប្រឹងប្រែងណាស់មើលខ្ញុំមិនព្រមព្រិចភ្នែកខ្ញុំនិយាយពាក្យដដែលប្រាប់មិនបាន នាងគិតខុសហើយខ្ញុំមិនបានមកសួររឿងនេះទេមិញនាងមើលមកខ្ញុំក៏មើលមកនាងខ្ញុំមានសុជីវធម៌ក៏ចង់មកសួរនាំទៅ ពិតទេ មែនហើយលើកមុននាងបានជួយខ្ញុំឲ្យខ្ញុំប៉ៅស្រានាងក៏បានដែរ បានន័យថាលោកមិនដែលគិតចង់ស៊ើបរឿងខ្ញុំ ខ្ញុំធ្លាប់គិតតែថាជើងគួរតែធ្វើមិត្តនឹងគ្នាល្អជាង គិតថាធ្វើមិត្តនឹងគ្នាល្អជាងហ្នឹង មែនហើយជាមិត្តចេះជួយគ្នាមែនទេ អរគុណហើយមែនអេកូនរូបនេះថតតាំងពីពេលណាស្រីដែលនៅជាមួយបងកូនជាអ្នកណា គេឈ្មោះយេធីងជាអ្នកសរសេរអត្ថបទខ្ញុំចៃដន្យតែឃើញបងធំផឹកជាមួយស្រីម្នាក់នេះក្នុងបារទើបខ្ញុំថតរូបយកមករាយការណ៍ឲ្យម៉ាក់តើល្អទេ អ្នកសរសេរអត្ថបទពូកែមែនតែនថែមទាំងស្អាតទៀតដឹងទេថាពួកគេតាក់ទងគ្នាយូរណាស់ ខ្ញុំគ្រាន់តែថតរូបមកឲ្យមើលមិនទាន់បានស៊ើបទេ បងទៅមុនហើយចុះកូនចាំមិនដែរ ម៉ាក់និយាយស្អី
កុំនៅបង្ងើយត្រូវតែស្រោតតាមបង នេះខ្ញុំមករីកាឲ្យម៉ាក់ណាមិនក៏ម៉ាក់និយាយផ្ដេសផ្ដាស់ដាក់ខ្ញុំអញ្ចឹង និយាយផ្ដេសផ្ដាស់ស្អីម៉ាក់គ្រាន់តែណែនាំឯងតើ បានហើយខ្ញុំមានការត្រូវធ្វើម៉ាក់អង្គុយមើលកូនប្រសាទៅណាកាន់តែមើលកាន់តែស្អាត គួរតែថតឲ្យបានច្រើនប៉ោះ មួយនេះសំជាមួយចេស៊ីកា ហូមួយនេះពណ៌ស្រស់ណាស់មិនសមជាមួយម៉ាក់ទេ មើលទៅឲ្យដូចក្មេងមិនល្អទេ ម៉ាក់ចាស់ហើយមិនចង់ធ្វើក្មេងទេទៅមើលខាងនោះវិញទៅ បាទហេតុអីចៃដន្យយ៉ាងនេះ អេកូនបងប្រុសកូនតាស្រីម្នាក់នេះមិនមែនស្រីក្នុងរូបកាលពីម្សិលមិញទេ ម៉ាក់យល់កលៈទេសៈផងគុំទៅរវល់នឹងពួកគាត់ទៅក្នុង ឲ្យទៅណាអាចឹង ហេណែម៉ាក់ បងធំសួស្ដីសួស្ដី សួស្ដី ចៃដនមែន មែនហើយចៃដន្យណាស់ម៉ាក់ជាមួយប្អូនកូនមករកទិញរបស់ហើយចៃដន្យក៏មកជួបកូនជាមួយមិននេះមិត្តកូនមែនទេ ជាមិត្តស្រីខ្ញុំឈ្មោះជេស៊ីកា សួស្ដីអ៊ំស្រី អូសួស្ដីត្រូវហើយថ្ងៃនេះម៉ាក់ជាមួយប្អូនចង់ទៅមើលកុនមិនបានធ្វើម្ហូបទេកូនរកហូបខ្លួនឯងចាស់ក្នុងភពពណ៌ស៊ីចម្ពូ បានហើយម៉ាក់ឈប់ចំអន់ទៅបានទេ ចេស៊ីកាបើមានពេលមកហូបបាយផ្ទះយើងផងណា អរគុណហើយដែលបបួលអ៊ំស្រី ពួកយើងឈប់រំខានពួកកូនហើយទៅសិនហើយបាយបាយ បាយបាយ អេកូនសម្រាប់ថាមិត្តស្រីគេជាមនុស្សនៅក្នុងរូបឬក៏ស្រីម្នាក់នេះឲ្យប្រកាសទៅគេមិនតាក់ទងម្ដងពីរទេដឹង ខ្ញុំក៏មិនដឹងដែរបើម៉ាក់ចង់ដឹងយប់នេះទៅវិញសួរគាត់ទៅបងមកវិញហើយ ម៉ាក់យប់ជ្រៅហើយមិនតាន់គេងទេកំពុងចាក់ឲ្យមែនទេ ម៉ាក់ប្រាប់ថាបើមិនបានសួរបងគាត់សម្រាប់មិនលក់ទេ កុំនិយាយច្រើនអាចឹងម៉ាក់ចង់ប្រាប់ថាកុំលេងសើចជាមួយអារម្មណ៍អ្នកផ្សេងកូនកុំតាក់ទងម្ដងពីរដាច់ខាតប្រយ័ត្នកើតរឿងតាមក្រោយ ម៉ាក់និយាយត្រូវខ្ញុំយល់ស្របជាមួយម៉ា ម៉ា ក់ ក់សួរឯងចង់ធ្វើអីឲ្យប្រកាសទៅ មិនដឹងថាម៉ាក់និយាយអីទេខ្ញុំវងវិញអស់ហើយនេះ កុំធ្វើពុតជាមិនដឹងរឿងស្រីម្នាក់ណាឲ្យប្រកាសស្រីក្នុងបារយប់មិញឬក៏ស្រីនៅក្នុងហាងថ្ងៃនេះ ស្រីក្នុងបាយជប់មិញហេតុអីបានច្បាស់ដឹង គឺយប់មិញប្អូនទៅឃើញកូនហើយថតរូបយកមកឲ្យម៉ាក់មើល អូពូកែមែនទែនធ្វើការ part time ធ្វើប៉ាប៉ាស៊ីក៏មិនប្រាប់ម៉ាក់ចូលចិត្តម្នាក់ណាលេខ1ក្នុងបារឬមួយក៏លេខ2ក្នុងហាង ម៉ាក់សួរកូនណានៅមកសួរម៉ាក់ត្រឡប់ទៀត ខ្ញុំទៅសួរម៉ាក់ចឹងហើយលេខ1ឬលេខ2ម៉ាក់ត្រូវវាតម្លៃសិនម៉ាក់យកម្នាក់ណាដែរលេខ1ឬមួយក៏លេខ2 បងធំកុំធ្វើដោយលេងសើចអីតាក់ទងជាមួយមិត្តរួមការងារបើអ្នកផ្សេងដឹងនឹងធ្វើឲ្យតានតឹងណា ប្អូនឯងនិយាយត្រូវ ខ្ញុំហ៊ានស្បត់ចំពោះមេដីលេខ2ជាមិត្តស្រីខ្ញុំពិតប្រាកដយ៉ាងម៉េចពេញចិត្តដែរទេ ហើយលេខ1ជាអ្នកណា ត្រឹមតែជាអ្នកតាក់ទងការងារទេ អូតាមពិតគឺអញ្ចឹងសោះ មែនហើយឯងមកចេះដឹងរឿងផ្ទាល់ខ្លួនរបស់យើងត្រូវគិតបាជីហើយណាយើងក៏អាចបកអាក្រាតឯងបានដែរ នៅហ៊ានមកនិយាយទៀតបងធ្វើខ្លួនមានអាចកំបាំងបើបងប្រាប់មុនថាតាក់ទងជាមួយនឹងចេស៊ីកាខ្ញុំមិនយល់ច្រឡំទេ ឯងរាយការណ៍ទិន្នន័យខុសណែឯងចូល ATF យ៉ាងម៉េចដែរមិនឆ្ងល់ទេហេតុអីក៏ចូលក្រុមស៊ើបអង្កេតមិនបាន ពេលនេះមានមិត្តស្រីច្បាស់លាស់គឺល្អហើយបងក៏ត្រូវថែនាងឲ្យបានល្អដែរចេស៊ីកាជាមនុស្សល្អណាស់ ដឹងហើយកុំបារម្ភអី ល្អហើយហើយបើនិយាយទៅបងតាក់ទងជាមួយគេតាំងពីពេលណា ពេលដែលចូលបន្ទាយវឹកហាត់ក៏ចាប់ផ្ដើមមានចិត្តលើគ្នាតែទើបតែតាក់ទងគ្នាមិនបានប៉ុន្មានទេ លាក់រឿងនេះបានល្អមែន ជ័យស៊ីកាមិនចង់បង្ហាញមុខព្រោះនាងខ្លាចថាមនុស្សនៅក្នុង ATF ដឹងថាពួកយើងតាក់ទងគ្នាតែម៉ាក់គាត់ក៏បានចាប់បានប្រហែលជាព្រមលិខិត ណែរឿងផ្ទាល់ខ្លួនជើងឯងដឹងអស់ហើយលើកនេះ ស្អីទៅ មានឯងហើយណាមិត្តស្រីឯង
បាច់គ្នាយូរហើយ មិនគួរអញ្ចឹងយ៉ាងម៉េចឯងចោលគេឬគេចោលឯង អ្នកណាចោលអ្នកណាវាយ៉ាងម៉េច ចង់បានពីណែនាំដែរទេ បាច់ទេខ្ញុំមិនទាន់ចង់មានស្នេហាចង់ធ្វើការសិនអូខេ បានស៊ូឡាងអាបងឈប់រំខានឯងហើយណាសុបានល្អ សុបិនល្អបើឲ្យ DVD ទៅ Jessica បានលឿនជាងនេះពេលនេះមិនខ្លាចជាបាននេះទេបើស្នងការវិញមិនទាញខ្ញុំចូលក្រុមក៏មិនខ្លាចជាអញ្ចឹងដែរត្រូវបន្ទោសស្នងការវិញ អរគុណហើយ Steven តម្រុយលោកមានប្រយោជន៍ណាស់ធ្វើឲ្យខ្ញុំសរសេររឿងបាននៅហុងកុងបានល្អឡើង បាទសិតតែគ្នាឯងតើជួយគ្នាបានស្រាប់ហើយណា តែមនុស្សដូចលោកដែលជួយខ្ញុំកម្ររកបានណា ហើយពីមុនមនុស្សចូលបារដើម្បីផឹកស្រាតែម្យ៉ាងគត់តែពេលនេះមិនមែនទេជួនកាលអ្វីដែលយើងបានឃើញនោះវាមិនមែននោះទេណា ខ្ញុំយល់សង្គមយើងពិបាករស់នៅ រវល់ខ្លាំងដល់គ្មានពេលហូបបាយទេ អត់ទេខ្ញុំទៅត្រឡប់មកពីដាទិញអីវ៉ាន់ ហេតុអីខ្ជះខ្ជាយម្លេះ ថ្ងៃនេះមានតំណែងថ្មីមកចាត់តម្លៃឲ្យសមាជិកខ្ញុំត្រូវតែប្រញាប់ទៅទិញចឹងហើយ មើលទិញអីខ្លះមក មើលទៅទិញកៅអៅមកច្រើនណាស់មើលចាស់លុយទេ ខោអាវប្រុសតា ទិញអេម៉ាន់ យ៉ាងម៉េចថ្ងៃកំណើតគេហ៎បានទិញកាដូឲ្យ មិនឆ្ងល់ទេដែលនាងគ្មានមិត្តប្រុសចង់ទិញកាដូឲ្យមិត្តប្រុសណាមិនចាំបាច់ដល់ថ្ងៃកំណើតទេចង់ទិញពេលណាក៏ទិញធ្វើឲ្យគេមានសេចក្តីសុខបំផុតមិនដែរក្បាត់កនេះលុយទេអេម៉ាន់ណាចូលចិត្តពណ៌អញ្ចឹងឬក៏អត់ឬក៏ពណ៌ស្រស់ស្រស់សមជាមួយគេជា គ្រប់ ង ដង្ហើមនាងមានតែអេម៉ុននាងតាក់ទងគេទៅតែបានប៉ុន្មានក៏ប្រគល់ចិត្តឲ្យគេទាំងអស់នាងគិតឲ្យច្បាស់ទៅថាគេសមជាមួយនាងឬអត់ នាងកាត់អីមិនក៏និយាយអញ្ចឹង ទេខ្ញុំនិយាយតាមការពិន គាត់គឺជាមនុស្សល្អណាស់ហើយយើងក៏ចោះសម្រងគ្នាល្អដែរ តែនាងនៅក្មេងនៅអាចរើសបានច្រើនទៀតនាងត្រូវសិក្សាចរិតគេឲ្យបានល្អកុំលងស្រឡាញ់គេមិនបើកភ្នែកច្រមុះ អាយុមិនទាន់លើ20ឆ្នាំក៏អាចរើសបានតែពេលអាយុលើ25ឆ្នាំក៏រើសលែងបានហើយសង្ស័យមកពីនាងអញ្ចឹងឯងអាយុជិត30ហើយរើសច្រើនទៅមិនទាន់មានអ្នកណាម្នាក់ ខ្ញុំនិយាយមែនទេណាឯងនេះមនុស្សប្រុសតែប៉ុណ្ណឹងនៅមុខផ្សេងនៅពីក្រោយផ្សេងបើគេចង់បោកនាងណានាងច្បាស់ជីមិនដឹងខ្លួននោះទេ មិនមែនទេអេម៉ាន់ជាមនុស្សល្អរូបរាងក៏សង្ហាថែមទាំងយកចិត្តទុកដាក់ជាមួយខ្ញុំទៀតថ្មីនេះគាត់ឲ្យកាដូតំណាងចិត្តមកខ្ញុំជាថ្ងៃគម្រប់ខួបរបស់យើង ខ្ញុំខ្លាចថានាងចាញ់កលគេនាងមើលឲ្យបានល្អណាស់ មិនអាចទេទោះមិនជឿអេម៉ាន់ខ្ញុំក៏ជឿនាងព្រោះនាងជាអ្នកណែនាំអេម៉ាន់ឲ្យខ្ញុំស្គាល់បើគាត់ជាមនុស្សមិនល្អខ្ញុំនឹងគិតបញ្ជីនាង ព្រោះតែខ្ញុំណែនាំអេម៉ុនឲ្យនាងនឹងហើយបានជាខ្ញុំខ្លាចមើលមនុស្សខុសខ្ញុំអាចធ្វើបាបនាងបាន នាងបានន័យថាម៉េច ប្រហែលត្រូវប្រាប់នាងហើយនាងដឹងទេថាអេម៉ុនសេពថ្នាំ គាត់អាចធ្វើការច្រើនហើយ stress ក៏ថាបានដែរ នាងដឹងយូរហើយទេ ខ្ញុំធ្លាប់ឃើញ2ដងតែគាត់សន្យាថាគាត់នឹងឈប់សេព បើគេធ្វើបានពិតមែនយប់មិញខ្ញុំទៅសម្ភាសមនុស្សនៅបារខ្ញុំក៏មិនឃើញគេទិញថ្នាំដែរ គាត់ទិញថ្នាំអីបើគាត់ទិញមែនខ្ញុំនឹងសាកនិយាយជាមួយគាត់មើលត្រូវឲ្យពេលគាត់កែប្រែខ្លួនឯង ខ្ញុំខ្លាចនាងខូចចិត្តព្រោះគេ ខ្ញុំមិនបាច់គ្នាជាមួយគាត់ព្រោះបញ្ហាប៉ុណ្ណឹងទេមិនអីទេខ្ញុំនឹងប្រយ័ត្នខ្លួន មកវិញហើយហ៎ លោកប៉ា មិនឯមកប៉ាយកខិតទៅបានមកឲ្យមើលរើសទៅថាចង់ទៅដើរលេងឯណា Mediterranean ឬ Alaska សមុទ្រអាត្លង់តិកក៏បានដែរ ប៉ាចង់សុំច្បាប់សម្រាប់អីវ៉ាវប្រហែលឆ្នាំមកនេះថ្ងៃសម្រាប់ក៏ប៉ានៅតែធ្វើការមិនព្រមឈប់សោះប៉ាចង់ទៅដើរលេងជាមួយខ្ញុំខ្លះហើយមែនទេ កូនចិត្តទៅអាមេរិកហើយ
ដល់ពេលនោះយើងលែងបាននៅជាមួយគ្នាទើបប៉ាចង់ប្រើឱកាសនេះទៅដើរលេងជាមួយកូនសាងអនុស្សាវរីយ៍ដ៏ល្អដែលកូននិយាយក៏ត្រូវដែរប៉ាក៏ចាស់ហើយធ្វើខ្លួនដូចជាកំឡោះលែងបានហើយធ្វើការធ្ងន់មិនឈប់អញ្ចឹងសម្រាប់មួយអាទិត្យទៅសាកថ្មជីវិតខ្លួនឯងទៅដើរលេងជាមួយកូនខ្លះកូនមិនចូលចិត្តកន្លែងទាំងនេះហ៎ចាំប៉ារើសទៀត មិនបាច់ទេត្រឹមបានដើរលេងជាមួយប៉ាទៅទីណាក៏បានដែរ អញ្ចឹងរើសតាមសម្រួលចុះ អេប៉ាមិនស្រួលខ្លួនមែនទេថ្នាំរោគបេះដូងតែចាំមិនប៉ាកើតរោគបេះដូងមែនទេ មិនបាច់ភ្ញាក់ផ្អើលទេប៉ាមិនកើតអីណាប៉ាទៅពិនិត្យសុខភាពថ្ងៃមុនឃើញខ្លាញ់ក្នុងសរសៃឈាមបេះដូងតិចតួចទើបពេទ្យឲ្យថ្នាំមកហើយពេទ្យប្រាប់ថាបើប៉ាលេបថ្នាំឲ្យទៀងពេលគឺលេងអីហើយ និយាយបែបនេះមិនបានទេរោគបេះដូងគួរឲ្យខ្លាចណាស់មិនក៏មិនប្រាប់ខ្ញុំឲ្យលឿនជាងនេះ អូខេពីពេលនេះទៅបើមានរឿងអីកើតឡើងប៉ាប្រាប់កូនភ្លាមល្អទេ និយាយឲ្យត្រូវធ្វើឲ្យបាន ពីសន្យាប៉ាដូចថ្មិញមាសបើប៉ាខុសសន្យាកូនដកថ្មិញប៉ាចោលទៅ គិតថាខ្ញុំមិនដឹងប៉ាអត់មានថ្មិញទេ យ៉ាងមិនធីង ប៉ាមកដល់ហើយនេះ ទើបមកដល់ចំណតឡានចាំហើយ គិតទុកហើយនៅថាចង់ញ៉ាំអីចាំខ្ញុំចុះទៅរើ អូខេបន្តិចទៀតជួបគ្នា ឯងចង់ធ្វើអី ចង់ធ្វើអីយើងវិញទេដែលត្រូវសួរឯងយករឿងយើងទៅប្តឹងចវាយយើងប្រាប់ឯងចោះឯងប្រយ័ត្នខ្លួនឲ្យបានល្អឯងទៅណាហូបបាយនៅទីណាយើងដឹងគ្រប់ជំហានរបស់ឯងទាំងអស់បើឯងចង់សាកយើងនឹងធ្វើឯងមើល យើងមិនដឹងថាឯងនិយាយអីទេ មិនចាំបាច់ធ្វើពុតទេឯងយករឿងយើងទៅប្តឹងចវាយឯងជឿជាក់ណាស់មែនទេថាអង្គុយដំណែងនេះបានរហូតយើងប្រាប់ឯងឲ្យដឹងចោះអាកាចាស់ឯងវាចាស់ហើយជិតស្លាប់ហើយនៅមិនប្រមាណខ្លួនទៀតបើយើងជាឯងវិញយើងលាឈប់យូរទៅហើយមិនអញ្ចឹងឯងស្លាប់មិនស្រួលនោះទេ យើងលាឈប់ពេលណាមិនជារឿងឯងទេបើយើងជាឯងយើងនឹងរកគ្រប់វិធីទាំងអស់ដើម្បីចាត់ការខ្លួនឯងចវាយមិនយោគយល់ឯងទេ មិនទាន់ដឹងខ្លួនទៀតអាកាចាស់ឯងយករឿងយើងទៅប្តឹងចវាយ បើយើងប្តឹងចវាយមែនឯងបានឈរនៅត្រង់នេះទេ បានថ្ងៃនេះប្រឡែងឯងសិនចុះមិនទាន់រករឿងមនុស្សចាស់ដូចជាឯងទេតែយើងរំលឹកឯងកុំប្តឹងចវាយរឿងយើងទៀតបើយើងដឹងទៀតយើងហ៊ានធ្វើគ្រប់យ៉ាងហើយឯងកុំស្ដាយក្រោយឲ្យសោះ ខ្ញុំដឹងថាឯងចូលចិត្តធ្វើអ្វីដែរពិបាកការងារលើកនេះពិបាកណាស់មានវិធីធ្វើកុំឲ្យគេដឹងខ្លួនទេលុបទិន្នន័យទាំងអស់ក្នុងខមរបស់គេលុប file ដែលគេបានលាក់ទុកដែរធ្វើឲ្យស្ដារឡើងវិញមិនបាន គឺទៅក៏ពិបាកដែរតែខ្ញុំក៏ចាយធ្វើបាន ឈប់សិនអូខេនាងចូលជួយ SB នេះតើដាក់ចូលក្នុងខមហើយប្រូក្រាមនឹងធ្វើការដោយស្វ័យប្រវត្តិនាងលៀងទិន្នន័យទាំងអស់នៅក្នុងពេល30វិនាទីសូម្បី file ដែលចាក់សោក៏មិនសល់ដែរឃ្លាដូចជាប៉ូលីសបោះសម្បត្តិពួកចៅអញ្ចឹង ល្អមែនតើអេឈប់សិនបើគេបាក់ខំឃើញថាទិន្នន័យគេបាត់អស់ហើយច្បាស់ជាដឹងថាមានអ្នកលង ក៏បារម្ភអីក្រោយពីលុបទិន្នន័យហើយប្រូក្រាមនឹងមិនធ្វើឲ្យខមនេះខុសប្រក្រតីទេទោះបីជាគេដឹងក៏គិតថាហាត់នេះខូចយើងមិនដឹងថាអ្នកណាជាអ្នកធ្វើទេ ហេតុអីមកជួយទិញអីវ៉ាន់ណាអេម៉ាន់ហើយជួយកាន់មកវិញទៀត ខ្ញុំទំនេរបានជាមកធ្វើអ្នកបាក់ឡានឲ្យនាង អង្គុយសម្រាប់សិនទៅចាំខ្ញុំធ្វើតែផ្លែឈើឲ្យផឹក ល្អមែនតើ អ
ធ្វើដៃខ្ញុំទៅចង់ដឹងតែឆ្ងាញ់ទេ អូមើលទៅទំនងណាស់ មិនដែរ ឆ្ងាញ់មែន ខ្ញុំ ទេ តែធ្វើលើកទី1ទេលើកក្រោយខ្ញុំនឹងធ្វើឲ្យអេម៉ុនដែរ នាងឲ្យខ្ញុំធ្វើកណ្ដុរពិសោធន៍ទេ មកពេលនេះសិនស្នាជាមួយខ្ញុំបំផុតនោះ អញ្ចឹងខ្ញុំទៅវិញសិនហើយខ្ញុំមានណាត់ហើយចាំនិយាយគ្នាណាបាយបាយ បាយបាយ ខ្ញុំមានការចង់ជួបលោកមកជួបខ្ញុំពេលនេះបានទេតបវិញផងយាយធីង ឲ្យមក អរគុណចាំម៉េចល្ងាចនេះទៅញ៉ាំនៅណាដែរ សុំទោសខ្ញុំមានការត្រូវធ្វើតែញ៉ាំបាយជាមួយនឹងលេខបានហើយមិត្តភ័ក្តិនៅសាលាប៉ូលីសម្នាក់នេះខានជួបគ្នាជួបមកហើយគឺឡើងឈុនហោះទៅសៀងហៃទើបបានជាចង់ជួបខ្ញុំខានជួបគ្នា10ឆ្នាំមកហើយ ឆាប់និយាយទៅខ្ញុំចូលចិត្តលោកយើងទៅញ៉ាំបាយជាមួយគ្នាពេលណាក៏បានលោកត្រឹមមកលោកចាស់ ខ្ញុំទើបចូលចិត្តនិយាយថានាងដឹងទេនាងគួរឲ្យស្រឡាញ់ណាស់ លោកកុំយកចិត្តខ្ញុំអីខ្ញុំមិនចាញ់កលលោកទេលោកឆាប់ទៅចុះជូនខ្ញុំទៅចំណតតាក់ស៊ី អូខេ បាយបាយ បាយបាយ លោកចាំបើកតាមឡាននឹងទៅ ចាប់សាហាយហ៎សាក់ហៅមិត្តមកជួយទៅ ពួកប្រុសខូចក៏ត្រៃតែមួយក៏ចាត់ការបានហើយ និយាយគ្នាតាមស្រួលទៅល្អជាង ខ្ញុំនិយាយលេងទេគ្រាន់តែតាមលេងតែបើតាមមិនតាន់ក៏មិនអីដែរ តាមលេងតាន់បាត់ហើយអ្នកនាង មិនអីទេមិនបាច់ឆ្លងទៅទេអរគុណច្រើន ខ្ញុំគិតថាបើលើកនេះពួយជើងមិនបានទៅទេយ៉ាងហោចណាស់ក៏បានទៅហាងអាហារដើម្បីអង្គុយជជែកគ្នាលេងស្មានម្ដងថាចុងក្រោយមកនិយាយក្នុងឡានបែបនឹងសោះ សុំទោសផងដែលធ្វើឲ្យលោកខកបំណងតែកុំអារម្មណ៍អីគ្រាន់តែលោកស្ដាប់ខ្ញុំឲ្យចាំលោកក៏មានសង្ឃឹមភ្លាមយើងស្និទ្ធស្នាលគ្នាទើបខ្ញុំមិនចង់និយាយបាត់បែនយើងមិនដែលដាក់លក្ខខណ្ឌបើលោកមិនយកខ្ញុំទៅនិយាយខ្ញុំក៏មិនអាចជួយលោកបានតែលើកនេះលោកត្រូវសន្យាជាមួយខ្ញុំរឿងមួយ អ្វីទៅ តាមពិតខ្ញុំហត់ខ្លាំងណាស់ហើយក៏ធុញការងារដែលខ្លួនឯងធ្វើដែរទើបខ្ញុំចង់ទៅនៅក្រៅប្រទេសមួយរយៈលោកនឹងមិនបានជួបខ្ញុំទៀតខ្ញុំក៏ជួយលោកលេងបានហើយ ចង់ទៅពិតមែនទេ ខ្ញុំដឹងថាលោកមានសំណួរយ៉ាងច្រើនតែលោកកំព្រួយអីមុននឹងទៅខ្ញុំនឹងឲ្យរបស់មួយយ៉ាងទៅលោកជួយលោកជាលើកចុងក្រោយតែមានលក្ខខណ្ឌមួយគឺលោកហាមសួរខ្ញុំពាក់ព័ន្ធនឹងរបស់នេះ ខ្ញុំធ្វើមិនដឹងថាជាអ្វី វាជារបស់ដែលលោកចង់បានខ្លាំងលោកគ្មានជំរឿសទេលោកគ្រាន់តែសន្យាជាមួយខ្ញុំនឹងជួយលោក បានខ្ញុំសន្យា ពួកលោកកំពុងស៊ើបរឿងក្តីលោកបាញ់មែនទេអ្នកស្លាប់ឈ្មោះតៃខ្វាំងមីងលោកចង់តាមរកឃាតករទិន្នន័យក្នុងនេះអាចជួយលោកបានខ្ញុំប្រាប់លោកបានតែប៉ុណ្្នឹងទេ អូខេខ្ញុំនឹងជួយទៅមើល ចាំតែសន្យាជាមួយខ្ញុំផង អ្នកខាងឆ្វេងជាអ្នកដឹកជញ្ជូនក្នុងវីដេអូដែល Alfred ប្រាប់លើកមុន Jessica ស៊ើបប្រវត្តិគេហើយគេឈ្មោះថា Chi Wei Xian ឈ្មោះអង់គ្លេសគឺ Benny អាយុ32ឆ្នាំបង្ករឿងក្តីយ៉ាងច្រើនដើរឆក់ប្លន់គេតែផ្ដាស់គេបន្លំធ្វើជាអ្នកដឹកជញ្ជូនច្បាស់ជាមានផែនការអាក្រក់ខ្ញុំឲ្យមនុស្សទៅស៊ើបគេហើយ
តែមិនទាន់បានចម្លើយជឿជាក់ថាគេកំពុងតែលាក់ខ្លួនប៉ុន្តែថ្ងៃនេះរឿងក្តីនេះរំកិលទៅមុខហើយ Jessica Beauty អញ្ជើញបកស្រាយ អូខេព្រឹកនេះយើងបានទទួលសម្បត្តិអាកំបាំងខាងក្នុងមាន USB និង Note មួយសន្លឹកពាក់ព័ន្ធនឹងរឿងក្តីលបបាញ់តែខ្វាំងមីង ខ្ញុំត្រួតពិនិត្យទិន្នន័យនៅក្នុង USB ឃើញចម្លងចេញពីទូរស័ព្ទដៃម្ចាស់ទូរស័ព្ទនេះគឺឈ្មោះអេម៉ុនរូបខាងស្ដាំ យើងរកឃើញថាអេម៉ុនធ្លាប់ទៅលានកុងទីរបស់តែខ្វាំងមីងមិនមែនម្ដងទេតែទាំងអស់4ដង យើងចាប់ផ្ដើមពីជំរុំកំភ្លើងបានពីមុនខ្ញុំឃើញរូបគេនៅក្នុងជំរុំកំភ្លើ គេ ង នៅក្នុងវិស័យបាញ់កាំភ្លើងអាចទៅរួចថាគេជាអ្នកលបបាញ់ខ្វាំងមីង មែនហើយលោកអាចស្មានត្រូវព្រោះយើងរកឃើញថាក្នុងប្រវត្តិការទេរបស់អេម៉ុនមានការតាក់ទងជាមួយនឹងបេនីដែរ បានន័យថាពួកគេ3អ្នកស្គាល់គ្នា មិនមែនស្គាល់គ្នាពួកគេខុបខិតគ្នាព្រោះកន្លែងដែលតែខ្វាំងមីងត្រូវគេបាញ់បែរនេះនៅអាគារម្ដុំហ្នឹងគេអាចជាឃាតករម្នាក់ នេះចាត់ទុកថា Alfred សំណាងល្អណាស់ដែលគេផុតមកបាន មែនហើយគេមិនបានសំណាងល្អទេតែគេមានសតិ វាជាសម្បត្តិអាត់កបាំងតែអាចជារឿងបោកប្រាស់ដែរទៀតអាចទៅរួចពួកវាអាចទាស់គ្នាឯងដូច្នេះពួកយើងត្រូវយកទុកពិចារណាអាឡាន់ទៅស៊ើបឋានណាផ្សាយសម្បត្តិនេះមកហើយសរសេររបាយការណ៍ខ្ញុំ Yes sir Eric Don ទៅស៊ើបនៅជំរុំកំភ្លើងឆាប់រកទិន្នន័យអេម៉ុនឲ្យឃើញ Yes sir ថាកញ្ចាស់លើកមុនយើងមិនទាន់គិតបញ្ជីជាមួយឯងលើកនេះឯងផ្ដោតតម្រុយឲ្យប៉ូលីសឯងចង់សាក់មែនទេ ឯងនិយាយស្អី បើឯងមិនបានផ្ដោតតម្រុយឲ្យប៉ូលីសអ្មេចក៏ប៉ូលីសលួចតាមដានយើង ប៉ូលីសតាមដានឯងអាចមិនមែនមានអ្នកឲ្យតម្រុយទេមកពីឯងធ្វើរឿងអាក្រក់ឲ្យមានគេមើលឃើញ គិតថាយើងខ្លាចរឿងតាយខ្វាំងមីងស្លាប់ឯងក៏ផ្សំគំនិតបើប៉ូលីសចាប់ខ្លួនយើងឯងក៏ត្រូវចាប់ដែរឯងត្រូវតែស្លាប់ជាមួយយើង ឯងគំរាមយើងហ៎ឯងមើលខ្លួនឯងទៅយើងមិនចង់ឲ្យផែនការទាំងអស់ខូចព្រោះឯងទេ ផែនការស្អីដែលត្រូវខូចព្រោះតែយើងរឿងអាក្រក់ឲ្យយើងទទួលម្នាក់ឯងចឹងឯងធ្វើពុតជាមនុស្សល្អនៅមុខកូនស្រីសម្ដែងជាឪពុកល្អលើលោកគ្មានអ្វីដែលបានមកហ្វ្រីទេ ឯងនិយាយក៏គ្មានតម្លៃឯងកុំភ្លេចណាដែលឯងមានថ្ងៃនេះព្រោះយើងបង្កើតឯងឡើងមកបើយើងបង្កើតឯងបានយើងក៏អាចបំផ្លាញឯងបានដូចគ្នា នៅខាងក្នុងឆ្លោះគ្នាខ្លាំងណាស់តែយើងស្ដាប់មិនឮអីទាល់តែសោះហេតុអីទៅ ស្ដាប់មិនឮទេក្នុងបន្ទប់នេះការពារសម្លេងជាកញ្ចក់2ជាន់ត្រូវតែអាកំបាំងអញ្ចឹងនេះឯងមិនដឹងទេអី អូអញ្ចឹងតើ អេពួកឯងថាព្រោះរឿងផ្សាយពាណិជ្ជកម្មថ្ងៃមុនឬអត់អេម៉ុនប្រាប់ឲ្យយើងផ្សាយពាណិជ្ជកម្មនេះដើម្បីឲ្យគេបានតំណែងលោកប្រធានយល់ព្រមហើយតែក្រោយមកក៏កន្លះសម្ដីទៅគេគម្រាមយកលុយវិញហើយក៏ឆ្លោះគ្នា មើលទៅដូចអេម៉ុនកំពុងតែគម្រាមលោកប្រធាន ហេទោះគេអ្នកត្រូវក៏មិនឃើញត្រូវខឹងដែរ ក៏ត្រូវដែរគេមិនដែលធ្វើបែបនេះជាមួយអ្នកណាទេ លោកប៉ា ទើបមកពីសម្ភារញ៉ាំបាយសិនទៅ ប៉ាមិនអីទេ មិនអីទេ នៅបង្ខំចិត្តតបទៀតមុននេះអេម៉ុនចេញទៅដូចជាខឹងណាស់គេនិយាយអីជាមួយប៉ាគេគំរាមប៉ាឬអត់ អត់ទេគ្រាន់តែឆ្លោះគ្នារឿងការងារធម្មតាតើ រឿងការងារអីប៉ាកុំឆ្លោះជាមួយគេអីខ្ញុំថាប៉ាឆាំ ឆាប់លាឈប់ប៉ាដឹងហើយកុំព្រួយអីប៉ាដឹងថាគូធ្វើម៉េច ធ្វើឲ្យបានដូចមាត់ណាអូស្អែកពួកយើងឡើងយន្តហោះខ្ញុំឈប់ខ្វល់ពីអីហើយប៉ាក៏មិនបាច់គិតអីដែរ ឡើងយន្តហោះឡើងពេលណាក៏បានតែបាយថ្ងៃត្រូវតែញ៉ាំឥឡូវនេះ ទៅបានហើយ អញ្ចឹងទៅ អ
អាឡូ ទទួលបានអ៊ីមែលដែលខ្ញុំផ្ញើឲ្យនាងហើយនៅ អញបានន័យថាម៉េចអញចង់ធ្វើអី គ្មានអីទេតែនាងគួរតែដឹងរឿងតាមពិតការស្លាប់របស់ប៉ានាងមិនមែនជាអបតហេតុនោះទេតែវាពាក់ព័ន្ធនឹងប៉ាធាត់នាងបើនាងចង់ដឹងថាមានរឿងអីកើតឡើងឆាប់មកខុនដូខ្ញុំនៅចាំអេម៉ុនសុំទៅផងខ្ញុំជាមិត្តលោកស៊ូជាន់ទី12អេលោកបានឃើញគេដាក់ចេញចូលដែរទេ លោកស៊ូត្រឡប់មកពីហូបអាហារពេលល្ងាចមិនទាន់ចេញទៅណាទេឡានគាត់ក៏ចតនៅកន្លែងចតឡានគាត់ប្រហែលជានៅក្នុងបន្ទប់ តែខ្ញុំជួយកណ្ដឹងហើយគ្មានអ្នកតបហើយក៏ឮសំឡេងទូរស័ព្ទគេរោនៅក្នុងបន្ទប់ ឬមួយមានអីកើតឡើងជាមួយគាត់ អាឡូ អាឡូអាមីននាងនៅណា នៅកន្លែងធ្វើការ អេម៉ុនឲ្យខ្ញុំមកយកវ៉ាងតែខ្ញុំជួយកណ្ដឹងហើយគ្មានអ្នកណាតបទេ មិននឹងអាចទៅខ្ញុំនឹងទៅឥឡូវនេះភ្លាម អូខេ បន្ទប់គាត់គ្មាននរណាទទួលទូរស័ព្ទទេនាងចង់ប្តឹងប៉ូលីសទេ ហា យើងជាប៉ូលីសមានរឿងអីកើតឡើង អេម៉ុនទេហៅខ្ញុំមកយកវ៉ាងពេលដាក់ទូរស័ព្ទចុះខ្ញុំក៏បញ្ញាប់មកភ្លាមតែជួយកណ្ដឹងហើយគ្មានអ្នកណាតបទើបខ្ញុំចូលទៅរកសន្តិសុខហើយពួកលោកក៏មកដែរ យេថេងអេម៉ុនចាំមិនហើយ ទើបតែទម្លាយទ្វារបាន ខាងនេះឃើញ អេ មនុស្ស ម៉ុន អេម៉ុន អេម៉ុន គាត់ឈប់ដកខាំបាត់ហើយ អេម៉ុន អាមីន 維護這場景，給到主實情，容下了平靜，若無人接應，背負這罪疚，總得裝點高興，等你的告密可算清。沉澱如痕跡，心裏淌美味，藏着似無聲，但察覺有事情。我就看着你一心演的好戲，情節極迷離，如墮入混亂是非，投下謊或真沒，笑總有灰燼，對叛徒